ក្រុមហ៊ុនអាកាសចរនៅអាមេរិកលុបចោលជើងហោះហើរជា1000ជើងដោយសារជួបរដូវរងាជើងហោះហើរជា1000ជើងចូលឬចេញពីសហរដ្ឋអាមេរិកត្រូវបានលុបចោលដោយសារជួបរដូវរងាធ្ងន់ធ្ងរកាលពីដើមសប្តាហ៍នេះបើយោងតាមសារព័ត៌មាន Reuters ក្នុងចំណោមជើង1000ជើងនេះប្រហែលពាក់កណ្តាលគឺជាជើងហោះហើររបស់ក្រុមហ៊ុន Southwest Airlines ជើងហោះហើរសរុបចំនួន1019ត្រូវបានលុបចោលនៅម៉ោង6ល្ងាចនេះបើយោងតាមសេវាតាមដានការហោះហើរ Flyover ក្រុមហ៊ុនអាកាសចរតម្លៃទាប Southwest មួយនេះកាលពីដើមខែមករានេះបានប្រឈមមុខនឹងការរិះគន់របស់រាជរដ្ឋាភិបាលសហរដ្ឋអាមេរិកចំពោះការលុបចោលជើងហោះហើរចំនួន 167,000 ក្នុងអំឡុងពេលថ្ងៃឈប់សម្រាកដោយសារវាជួបប្រទះបញ្ហាអាកាសធាតុអាក្រក់និងបច្ចេកវិទ្យាហួសសម័យចុងក្រោយនេះក្រុមហ៊ុនបានលុបចោលប្រហែល 12% នៃការវិភាគថ្ងៃច័ន្ទរបស់ខ្លួនខណៈដែលក្រុមហ៊ុនអាកាសចរ American Airlines Group INC បានលុបចោលជើងហោះហើរចំនួន 6% ឬ200ជើង